ក្រុមហ៊ុនដែលថៃអ៊ីតាលីមកវិញប្រកួតរង្វាន់ Moto Zoomer X ទូរស័ព្ទ iPhone 8 Plus និងរង្វាន់ធំបំណាច់ឆ្នាំ2018រថយន្ត Ford Ranger ដល់អ្នកឈ្នះរបស់ខ្លួនក្រុមហ៊ុនជីបម៉ុងដែលជាក្រុមហ៊ុននាំចូលផ្ដាច់មុខដាច់ថាបអ៊ីតាលីម៉ាវីបានរៀបចំកម្មវិធីប្រកួតរង្វាន់រថយន្ត Ford Ranger Moto Zoomer X និងទូរស័ព្ទ iPhone 8 Plus ដែលជារង្វាន់បំណាច់ឆ្នាំចុងក្រោយនៃកម្មវិធីចាប់រង្វាន់មហាសាលនៅឆ្នាំ2018ជូនទៅដល់អតិថិជនមានសំណាងរបស់ខ្លួនដោយផ្ទាល់នៅល្ងាចថ្ងៃទី23ខែមករាឆ្នាំ2019នៅក្រុមហ៊ុន Ford លោកជីអៀងមកពីខេត្តព្រៃវែងដែលជាអតិថិជនដែលមានសំណាងទទួលបានរង្វាន់ធំរថយន្ត Ford Ranger 2018ពីកម្មវិធីខាងលើបានមានប្រសាសន៍ក្នុងពិធីប្រគល់និងទទួលនេះឱកាសនេះទាំងក្តីរំភើបនិងរីករាយថាសប្តាហ៍លោកមានមុខរបរជាអ្នកផ្ដល់សេវាជួលនិងម៉ៅរថយន្តសម្រាប់ដឹកដែកហើយលោកក៏បានជាអ្នកទិញដែកអ៊ីតាលីម៉ាវីពីក្រុមហ៊ុនយកទៅចែកចាយលោកបន្តផងដែរលោកបន្តទៀតថាមូលហេតុដែលលោកសម្រេចចិត្តជួលដែកថែបអ៊ីតាលីម៉ាវីមកចែកចាយបន្តពីព្រោះដែកថែបអ៊ីតាលីម៉ាវីត្រូវបានទទួលស្គាល់និងគាំទ្រយ៉ាងខ្លាំងពីអ្នកប្រើប្រាស់គ្រប់ខេត្តក្រុងថាជាដែកថែបដែលមានគុណភាពល្អជាងគេហើយថែមចាស់សំទោសហើយថែមទាំងមានកម្មវិធីជូនរង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ដល់អតិថិជនដែលបានជាវដែកថែបអ៊ីតាលីម៉ាវីទៀតផងស្របពេលជាមួយគ្នានេះដែរកញ្ញាលៀងហ៊ីជាប្រធានផ្នែកលក់តាមរបន់នៅទូតទាំងប្រទេសជំនួសមកឲ្យដែកថែបអ៊ីតាលីម៉ាវីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អតិថិជនទាំងអស់ដែលតែងតែជឿជាក់និងគាំទ្រដែកថែបអ៊ីតាលីម៉ាវីរហូតមកក្រុមហ៊ុនសន្យាថានឹងខិតខំស្វែងរកកម្មវិធីសេដើម្បីផ្ដល់ជូនអតិថិជនជាបន្តបន្តផងដែរដូច្នេះសូមអតិថិជនសូមជួយបន្តគ្រប់គ្រងនិងជ្រើសរើសផលិតផលដែកថែបអ៊ីតាលីម៉ាវីសម្រាប់ការសាសងដល់រឹងមាំនិងអាជីវកម្មរបស់លោកអ្នកព្រោះផលិតផលដែកថែបអ៊ីតាលីម៉ាវីត្រូវបានផលិតដោយវិស្វករដ៏ជំនាញជាមួយនឹងបច្ចេកវិទ្យាចុងក្រោយគេបំផុតនៅក្នុងប្រទេសអ៊ីតាលីដែលធ្វើឲ្យដែកថែបអ៊ីតាលីម៉ាវីក្លាយជាដែកដែលមានគុណភាពល្អជាងគេនិងទទួលបាន ISO អូផងដែរបាទតែទិញស៊ីម៉ង់ស្នះបានឡានបាទបានរង្វាន់ធំអីរថយន្ត Ford វាជាសំណាងមែនតើនៅសុកសុកយកជួបឡើងយកសពទៅសំណាងរង្វាន់បាទជាមិនដឹងគាត់រំភើបប៉ុណ្ណា